OK អ្នកគ្នាថាហ្នឹងហ្នឹងកូនបើយឺណាហើយសេតចាអ្នកគ្នាថាប្រមូលមីងប្រមូលក្មួយប្រមូលបងប្អូនអីហ្នឹងទៅដល់ផ្សិតចាអ្នកគ្នាហើយទៅថាមានទៅដល់មួយណាគេទីគេថាដល់មួយប្អូនខ្ញុំបងខ្ញុំអីហ្នឹងហ្នឹងមីងខ្ញុំអីចាអ្នកគ្នាគេថាពេលហើយរឿងអែបដែរអ្នកគ្នាថាធ្វើអីណាគូនអរគុណអីចឹងអ្នកគ្នាឥឡូវហ្នឹងគឺថាដល់ព្រៃហើយដោយសារខ្ញុំជីផែបានផែបាននីតិទេហើយនៅថាដល់វាយើងដល់ផ្សិតអ្នកគ្នាខែហ្នឹងគឺថាមិនជាសបោឯណាណាទេអ្នកគ្នាតែតែតែមកដល់ទៅអ្នកគ្នាដោយសារតែឃើញគេដល់ដល់អ្នកគ្នាអញ្ចឹងជឿទីគេចឹងហើយដោយសារយើងនៅចិត្តអីចាយើងកូនអ្នកស្រីយើងជាអាគ្រឿងចិនជប់យើងចេះតាដល់រចាអ្នកគ្នាថាផ្សិតថាអីហ្នឹងជាដល់រតែអ្នកគ្នាឥឡូវថាគឺថាដល់អត់ឈ្នះបងខ្ញុំទេដោយសារបងខ្ញុំប្រូណិតយើងហ្នឹងគឺថាដល់អត់ឈ្នះវិធីគឺថាអួត9មកអ្នកគ្នាហើយឃើញអត់គឺថាខ្ញុំដកបានតិចជាងវាទេអ្នកគ្នាដោយសារខ្ញុំមិនរវល់ថារកអីអ្នកគ្នាមើលយ៉ាងណាហើយមិនដល់ផ្សិតនេះចឹងអ្នកគ្នាគាត់ណាជីមកពីរៀមធៀមហូបបាយបានទៅគឺថាបងខ្ញុំហៅមកដកចឹងអ្នកគ្នាហើយយើងជាមកចឹងតែបើយើងអ្នកគ្នាថាមិនជាខ្ចីហើយមិនជាចាយទេអ្នកគ្នាគឺថាមកមកហូបចឹងអ្នកគ្នាខ្ញុំចេះដល់ដល់តែអ្នកគ្នាសាបស្ទពីដោយសារមកពីរៀននៅខ្ញុំហូបបាយហើយខ្ញុំចេះតែមកហើយអ្នកគ្នាសារតែអត់ទៅមានហូបបាយដល់សារអត់ជាហើយអ្នកគ្នាវាមិនសូវតែចាទេទេខណាចេះតែមកអ្នកគ្នាសារបងខ្ញុំបងស្រីខ្ញុំបញ្ញាអ្នកគ្នាថាគាត់មកបួលចឹងអ្នកគ្នាហើយវាថាដកហ្នឹងទាំងក្តៅទាំងអីចឹងអ្នកគ្នាវាចេះដកចឹងមកណាហើយចាញ់ចិត្តពូនខ្ញុំចឹងអ្នកគ្នាសារបកចាញ់ពូនខ្ញុំចឹងអ្នកគ្នាដោយសារតែពួកអគឺថាវាប្រកែកដកយ៉ាងអ្នកគ្នាហើយនៅគឺថាយើងកំពុងតែពីព្រៃមួយចូលព្រៃមួយមិននឹងដល់ព្រៃខាងឡែកចឹងណានេះឡើយចូលព្រៃខាងកើតហ្នឹងហើយគឺថាទូប្រាំដល់គ្នាមិនក៏អ្នកវាស្គាល់ដែរដោយសារតែខ្ញុំនេះគឺសារនៅតំបន់ស៊ីគ្នាចឹងណាគ្នាហើយហ្នឹងគឺថាខ្ញុំបានមកដល់ផ្ទះហើយដែរអ្នកគ្នាដល់ផ្ទះគឺថាបានសិតប៉ុណ្ណឹងគឺថាអត់សំណេចមកអ្នកគ្នាឃើញអ្នកគឺថាបានប៉ុណ្ណឹងម៉ែខ្ញុំហ្នឹងថាខ្ញុំហ្នឹងដកបានច្រើនណាអូច្រើនណាស់អ្នកគឺថាជក់គេជក់អីចឹងអ្នកគ្នា។